អរគុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបឆ្ងាញ់ពិសេសគឺភ្លាសិកូក្រៅអង្ការគឺយើងហៅថាភ្លាសិកូម៉ាយ៉ូណេសណាបងប្អូនជាមុខម្ហូបពេញនិយមបំផុតនៅក្នុងកម្មវិធីជប់លៀងផ្សេងៗណា Today I have a special delicious dish a popular dish and various party ចាជាមុខម្ហូបដែលមានវិធីចម្អិនងាយៗលឿនរហ័សសម្បូរទៅដោយវីតាមីនចម្រុះពិសេសនោះគឺមានរសជាតិឆ្ងាញ់ណាស់បងប្អូនចាបងប្អូនណាអាចអញ្ជើញទស្សនានៅវិធីចម្អិនងាយៗលឿនរហ័សជាមួយនឹងខ្ញុំណា You can come and see the easy and fast way to make it with me កុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាចាគ្រឿងផ្សំរបស់នាងខ្ញុំមានដូចជាសាច់គោបងប្អូនគឺកន្លះគីឡូក្រាមណាជាប្រភេទសាច់ច្រឡកក្នុងចាហើយជាប្រភេទសាច់ដែលផុយល្អមែនតើណាចាសម្រាប់មុខម្ហូបនេះបងប្អូនគឺយើងត្រូវការសាច់ដែលផុយល្អចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានដូចជាស្ពៃក្តោបសក្តោបស្វាយចាជាមួយនឹងសណ្តែកគួរជីគ្រប់មុខចាបន្ថែមជាមួយនឹងសាឡាត់ជាមួយនឹងម្ទេសផ្លោក3ពណ៌បងប្អូនណាក៏អាចភ្លាយជាមួយបន្លែផ្សេងៗទៀតបានដូចគ្នាតាមចំណង់ចំណូលចិត្តណាចាសម្រាប់គ្រឿងផ្សំផ្សេងៗទៀតបងប្អូនគឺមានដូចជាម្សៅបំពងចាជាមួយនឹងអំបិលខ្នុរចាជាមួយនឹងទឹកត្រីជាមួយនឹងអំបិលចាជាមួយនឹងស្ករសចាពិសេសនោះគឺម៉ាយ៉ូណេសណាបងប្អូនចាមិនអាចខ្វះបានទេសម្រាប់ម្ហូបនេះចាជាមួយនឹងទឹកដោះគោខាប់សណ្តែកដីលីងចាជាមួយនឹងខ្ទឹមសនិងខ្ទឹមក្រហមចុងក្រោយគឺក្រូចឆ្មាណាបងប្អូនសម្រាប់គ្រឿងបន្ថែមឲ្យពណ៌ស្រស់ស្អាតនិងហឹរគឺម្ទេសជាមួយនឹងម្ទេសម៉ាឡេណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយតោះមកទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមក្រហមបងប្អូនចាខ្ទឹមក្រហមគឺមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងណាចាបន្ទាប់ពីហាន់ខ្ទឹមក្រហមមកគឺយើងហាន់ជាមួយនឹងម្ទេសវិញម្ដងបងប្អូនប្រសិនបើបងប្អូនណាចូលចិត្តញ៉ាំហឹរជាងនេះត្រូវប្រើម្ទេសច្រើនជាងនេះណាបងប្អូនចាទើបឆ្ងាញ់មែនតែនណាចាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសណាបងប្អូនចាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមហាន់បន្លែវិញម្ដងបងប្អូនយើងកាត់សណ្តែកគួរនឹងឲ្យរាងខ្លីៗចាបន្ទាប់មកយើងលាងទឹកឲ្យស្អាតដើម្បីបន្ថែមជាមួយនឹងម្សៅបំពងបងប្អូនចាដើម្បីឲ្យម្សៅរបស់យើងស្អិតជាងនេះបងប្អូនគឺនឹងខ្ញុំធ្វើការបន្ថែមទឹកបន្តិចចាបន្ថែមជាមួយនឹងម្សៅបន្តិចទៀតដើម្បីឲ្យសណ្តែករបស់យើងនឹងគឺស្រួយល្អបងប្អូនចាបន្តមកទៀតគឺយើងចាប់ផ្ដើមដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅណាបងប្អូនចាបន្តមកទៀតគឺយើងដាក់សណ្តែករបស់យើងហ្នឹងណាបងប្អូនចូលបំពងហើយទុកឲ្យរាងក្រៀមបន្តិចសិនណាចាទុកឲ្យរាងក្រៀមបន្តិចហើយទើបយើងធ្វើការត្រឡប់សណ្តែកហ្នឹងណាបងប្អូនចាយើងធ្វើបែបនេះគឺសណ្តែករបស់យើងហ្នឹងគឺស្រួយល្អមែនតើណា
ចាឥឡូវនេះបងប្អូនសណ្តែកបំពងស្រួយល្អហើយឈ្ងុយណាស់ចាចាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមហាន់បន្លែវិញម្ដងបងប្អូនចានាងខ្ញុំចាប់ផ្ដើមហាន់បន្លែបងប្អូនគឺមានស្ពៃក្តោបសចាជាបន្លែដែលមិនអាចខ្វះបានណាហើយយើងកុំហាន់ស្ដើងពេកទេបងប្អូនគឺហាន់កម្រាស់ល្មមបែបនេះទៅភ្លាទៅឆ្ងាញ់ណាចាសម្រាប់ស្ពៃក្តោបស្វាយនេះដែរបងប្អូនគឺយើងហាន់កម្រាស់ស្មើគ្នាជាមួយនឹងស្ពៃក្តោបសរបស់យើងដែរចាចាសម្រាប់ម្ទេសផ្លោកវិញបងប្អូនគឺយើងត្រូវយកគ្រាប់ចេញឲ្យអស់សិនណាចាចាសម្រាប់ម្ទេសផ្លោកនេះដែរគឺយើងកុំហាន់ស្ដើងពេកបងប្អូនចាហាន់ក្រាស់ល្មមទៅភ្លាទៅឆ្ងាញ់ណាប្រសិនបើយើងហាន់ម្ទេសនេះស្ដើងពេកក៏ភ្លាទៅមិនសូវឆ្ងាញ់ដែរបងប្អូនចាចាដែលបន្ថែមជាមួយនឹងសណ្តែកបំពងរបស់យើងចាចុងក្រោយនេះគឺបន្ថែមជាមួយនឹងជីក្រមុកណាចាដើម្បីកាត់បន្ថយក្លិនក្រពុលរបស់បន្លែគឺនេះខ្ញុំយកបន្លែរបស់យើងនឹងគឺមកត្រាំជាមួយនឹងទឹកទុកបន្តិចសិនណាបងប្អូនចារៀបចំបន្លែរួចហើយគឺនឹងខ្ញុំចាប់ផ្ដើមហាន់សាច់វិញម្ដងណាបងប្អូនចាសម្រាប់មុខម្ហូបនេះសាច់គោដែលយើងយកមកភ្លាបងប្អូនគឺត្រូវតែជាសាច់ដែលផុយល្អហើយយើងហាន់សាច់របស់យើងនឹងគឺជាតឹងសាច់ទៀតផងណាបងប្អូនសម្រាប់សាច់នេះគឺយើងត្រូវហាន់បន្ទះរាងធំបងប្អូនប៉ុន្តែគឺមិនក្រាស់ពេកទេចាប៉ុន្តែប្រសិនបើយើងហាន់សាច់របស់យើងនឹងស្ដើងពេកបងប្អូនក៏មិនសូវឆ្ងាញ់ដែរចាបន្ទាប់មកគឺយើងយកសាច់របស់យើងដែលបានហាន់រួចហើយនេះមកប្រឡាក់ជាមួយនឹងគ្រឿងផ្សំបងប្អូនចាជាដំបូងគឺយើងយកក្រូចឆ្មាច្របាច់ជាមួយនឹងសាច់គោយើងមុនសិនណាបងប្អូនសម្រាប់ខ្ញុំគឺប្រើក្រូចឆ្មាចំនួន6ផ្លែប្រហែលជាកន្លះកូនចានចង្កឹះណាសម្រាប់បរិមាណក្រូចឆ្មាគឺអាស្រ័យទៅលើបរិមាណសាច់របស់យើងបងប្អូនចាបន្ទាប់មកគឺយើងច្របល់សាច់ជាមួយនឹងទឹកក្រូចឆ្មារបស់យើងទុកប្រហែលជា1ទៅ2នាទីសិនណាបងប្អូនចាំបន្ថែមគ្រឿងផ្សំខ្លះបន្ថែមទៀតណាចាដល់នេះខ្ញុំបន្ថែមទឹកត្រី1ស្លាបព្រាបាយអំបិលខ្នុរកន្លះស្លាបព្រាបាយនិងទឹកដោះគោខាប់ចំនួន2ស្លាបព្រាបាយបងប្អូនចានៅពេលដែលយើងប្រើទឹកដោះគោខាប់បងប្អូនសាច់គោរបស់យើងគឺមានរសជាតិឆ្ងាញ់តែម្ដងបន្ទាប់មកគឺយើងច្របល់សាច់របស់យើងនឹងឲ្យចូលជាតិជាមួយគ្រឿងផ្សំហើយទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាដាក់ខ្ទឹមសចិញ្ច្រាំនឹងចូលបំពងឲ្យឡើងក្រហមឈ្ងុយបងប្អូនចាបន្ទាប់ពេលនេះខ្ញុំឃើញខ្ទឹមសរបស់យើងឡើងក្រហមហើយបងប្អូនគឺយើងធ្វើការដុសខ្ទឹមសរបស់យើងនេះទុកមួយឡែកសិនណាចាប៉ុន្តែយើងត្រូវទុកប្រេងឆាជាមួយនឹងខ្ទឹមលីងបន្តិចនៅក្នុងខ្ទះណាចាបន្ទាប់មកគឺយើងយកទឹកគ្រឿងផ្សំបងប្អូនដែលយកចេញពីសាច់គោដែលយើងបានផ្អាប់ទឹកគ្រឿងផ្សំទុកអំបញ្ញមិញនេះចាយកមកចាក់ជាមួយនឹងប្រេងឆាជាមួយនឹងខ្ទឹមរបស់យើងនៅក្នុងខ្ទះហើយយើងឆាទឹកនេះឲ្យរាងខាប់បន្តិចសិនណាចាទើបយើងចាក់សាច់គោរបស់យើងហ្នឹងចូលឆាជាមួយណាចា
ឲ្យសម្រាប់សាច់គោនេះដែរគឺយើងធ្វើការឆាតែ4 ទៅ 5 ត្រឡប់បានហើយបងប្អូនចាដើម្បីកុំឲ្យសាច់របស់យើងហ្នឹងគឺឆ្អិនពេកណាចាបន្ទាប់ពីយើងឆាបន្តិចហើយគឺយើងដួសសាច់របស់យើងហ្នឹងដាក់នៅក្នុងចានដើម្បីបន្ថែមគ្រឿងផ្សំទៀតណាបងប្អូនចាសម្រាប់សាច់នេះវិញបងប្អូនគឺមិនឆ្អិនខ្លាំងពេកទេចាគឺនៅមានពណ៌ក្រហមព្រឿងនៅក្នុងសាច់របស់យើងនេះចាចារួចហើយយើងបន្ថែមគ្រឿងផ្សំគឺមានដូចជាខ្ទឹមក្រហមជាមួយនឹងម្ទេសណាបងប្អូនប្រសិនបងប្អូនចូលចិត្តញ៉ាំហឹរចាដាក់ម្ទេសហឹរឲ្យបានច្រើនជាងនេះណាហើយទឹកត្រីវិញគឺ1ស្លាបព្រាបាយសម្រាប់ម៉ាយ៉ូណេសគឺនាងខ្ញុំដាក់ចំនួន2ស្លាបព្រាបាយបងប្អូនចាយើងច្របល់សាច់របស់យើងនឹងឲ្យចូលជាមួយនឹងគ្រឿងផ្សំបងប្អូនប៉ុន្តែកុំភ្លេចណាត្រូវភ្លក់មើលសិនណាថាត្រូវថែមគ្រឿងផ្សំអ្វីខ្លះទៀតដោយសារតែរសជាតិនៃម៉ាយ៉ូណេសដែលយើងបានទិញមកហ្នឹងគឺមានរសជាតិផ្សេងគ្នាណាបងប្អូនសម្រាប់សាច់របស់នាងខ្ញុំគឺនៅស្ទើររសជាតិបន្តិចបងប្អូនអញ្ចឹងនាងខ្ញុំបន្ថែមអំបិលកន្លះស្លាបព្រាបាយចាជាមួយនឹងស្ករស1ស្លាបព្រាបាយបងប្អូនចារួចហើយយើងច្របល់សាច់របស់យើងនឹងឲ្យសព្វចូលគ្នាណាបងប្អូនចារួចហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងសណ្តែកដីបងប្អូនសម្រាប់សណ្តែកដីនេះដែរគឺនាងខ្ញុំធ្វើការបុកឲ្យបែកបន្តិចសិនណាចាបន្ថែមជាមួយនឹងបន្លែបន្តិចដើម្បីច្របល់ជាមួយសាច់ដើម្បីឲ្យសាច់របស់យើងនឹងគឺមានសោភ័ណភាពល្អណាចាឥឡូវនេះភ្លារបស់នាងខ្ញុំគឺរួចហើយបងប្អូនចារៀបចំដាក់ចានដើម្បីញ៉ាំណាចានៅពេលដែលនាងខ្ញុំបានទៅចូលរួមកម្មវិធីជប់លៀងផ្សេងម្ដងណាគឺចូលចិត្តញ៉ាំនៅមុខម្ហូបមួយនេះខ្លាំងណាស់ញ៉ាំពេលណាក៏ឆ្ងាញ់ដែរបងប្អូនចាហើយចង់ញ៉ាំទៀតណាចាជាមុខម្ហូបដែលមាននៅបន្លែចម្រុះពណ៌ចម្រុះវីតាមីនដ៏ល្អសម្រាប់សុខភាពរបស់យើងចាបន្ទាប់មកក៏ទើបនាងខ្ញុំបន្ថែមជាមួយនឹងសណ្តែកបំពងជាមួយនឹងជីគ្រប់មុខណាចាបន្ទាប់មកគឺបន្ថែមសាច់គោដាក់ពីលើបន្លែបងប្អូនសម្រាប់សាច់គោរបស់យើងនោះគឺមានរសជាតិឆ្ងាញ់មែនទែនណាហើយផុយល្អខ្លាំងណាស់បងប្អូនចាដោយបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលបានចេញពីសាច់គោនេះបងប្អូនចារួចហើយបន្ថែមជាមួយនឹងសណ្តែកដីចាសណ្តែកដីលើកនេះគឺនាងខ្ញុំអត់បុកទេទុកទាំងមូលបងប្អូនចារួចហើយក៏បន្ថែមជាមួយនឹងទឹកម៉ាយ៉ូណេសបន្តិចទៀតណាបងប្អូនចាបន្ទាប់មកគឺបន្ថែមជាមួយនឹងខ្ទឹមបំពងដ៏ឈ្ងុយឆ្ងាញ់ណាបងប្អូនចាបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងម្ទេសម៉ាឡេចាដើម្បីឲ្យមានសោភ័ណភាពនិងរសជាតិកាន់តែឆ្ងាញ់ណាចាប្រសិនបងប្អូនមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាប្រសិនបងប្អូនណាពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំមកកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ